ម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើឆាបន្លែជាមួយនឹងគ្រឿងក្នុងមាន់ងាយរហ័សហើយមានរសជាតិឈ្ងុយឆ្ងាញ់ចា៎អញ្ចឹងជាដំបូងឡើយសម្រាប់គ្រឿងផ្សំវិញគឺខ្ញុំមានត្រកួនដែលយើងបេះរួចហើយនឹងចំនួន1ខាំសម្រាប់ត្រកួននេះគឺខ្ញុំធ្វើការកាត់វាជា2ឬក៏បងប្អូនអាចឆាទាំងវិញអញ្ចឹងក៏បានទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនជាបន្ទាប់មកខ្ញុំមានខ្ទឹមបារាំងរបស់យើងនឹងចំនួន1ជ្រុងធំបើសិនបើបងប្អូនប្រើខ្ទឹមបារាំងតូចប្រហែលជាមួយចំហៀងហើយបន្ទាប់មកខ្ញុំមានប៉េងប៉ោះរបស់យើងចំនួន1ផ្លែហើយយើងធ្វើការពុះវាជាពីរហើយបន្ទាប់មកយើងកាត់ប៉េងប៉ោះរបស់យើងនឹងជាចំណិតតូចតូចបែបនឹងបន្ថែមទៀតចាជាបន្ទាប់មកទៀតគឺខ្ញុំមានខ្ទឹមរបស់យើងចំនួន3កំពឹសហើយយើងធ្វើការចិញ្ច្រាំខ្ទឹមរបស់យើងឲ្យបានម៉ត់ល្អមកចាជាបន្ទាប់មកទៀតសម្រាប់គ្រឿងក្នុងមាន់ដែលខ្ញុំប្រើក្នុងថ្ងៃនេះគឺខ្ញុំប្រើថ្លើមរបស់យើងចំនួន1ខាំកន្លះនិងកោសរបស់យើងចំនួន2ខាំចាដោយកោសរបស់យើងវិញគឺយើងធ្វើការកាត់ជា2ហើយបន្ទាប់មកយើងកាត់វាជា2បន្ថែមទៀតហើយបន្ទាប់មកយើងធ្វើការឆូតបែបហ្នឹងចាសម្រាប់ថ្លើមវិញគឺយើងធ្វើការហាន់វាឲ្យរាងតូចៗបន្តិចមកព្រោះថ្លើមនៅពេលដែលយើងចម្អិនយើងត្រូវចំណាយពេលយូរដើម្បីឲ្យថ្លើមរបស់យើងហ្នឹងបានឆ្អិនល្អចាឥឡូវយើងចាប់ដើមឆាដោយយើងដាក់ប្រេងហើយបន្ទាប់មកយើងដាក់ខ្ទឹមរបស់យើងបំពងឲ្យក្រហមនៅពេលដែលខ្ទឹមរបស់យើងក្រហមហើយគឺយើងដាក់គ្រឿងក្នុងមាន់របស់យើងដើម្បីឆាចានៅពេលដែលគ្រឿងក្នុងមាន់របស់យើងបានឆ្អិនល្អហើយជាបន្ទាប់មកទៀតយើងចាប់ផ្ដើមបន្ថែមគ្រឿងដែលខ្ញុំដាក់ម្សៅខ្នុររបស់យើងនឹងចំនួន1ស្លាបព្រាកាហ្វេទឹកស៊ីអ៊ីវចំនួន1ស្លាបព្រាបាយប្រេងខ្យងចំនួន1ស្លាបព្រាបាយនិងស្ករត្នោតរបស់យើងនឹងចំនួនកន្លះស្លាបព្រាបាយហើយយើងធ្វើការឆាមួយសន្ទុះមកដើម្បីឲ្យគ្រឿងរបស់យើងបានចូលជាគ្នាសពល្អជាបន្តបន្ទាប់យើងចាប់ដើមតលាក់បន្លែដោយជាដំបូងឡើយយើងដាក់ខ្ទឹមបារាំងចូលមុនសិនពីព្រោះខ្ទឹមបារាំងរបស់យើងនឹងត្រូវការចំណាយពេលបន្តិចដើម្បីវាឆ្អិនចាំដល់ពេលដែលខ្ទឹមបារាំងរបស់យើងមើលទៅរាងឆ្អិនស្លោកបន្តិចហើយជាបន្តបន្ទាប់យើងដាក់ត្រកួននិងប៉េងប៉ោះយើងឆាត្រឡប់ចុះឡើងមួយសន្ទុះមកនៅពេលដែលត្រកួននិងប៉េងប៉ោះរបស់យើងបានឆ្អិនល្អហើយយើងធ្វើការបិទភ្លើងជាការស្រេចហើយសម្រាប់ឆានេះដែរបងប្អូនអាចញ៉ាំជ្រលក់ជាមួយនឹងទឹកត្រីបុកក៏បានទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនចាសម្រាប់របៀបធ្វើឆាបន្លែជាមួយនឹងគ្រឿងក្នុងមាន់របស់ខ្ញុំគឺមានតែប៉ុណ្្នឹងជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលទស្សនាវីដេអូរបស់ខ្ញុំរហូតដល់ចប់